Trời ơi, trời ơi, hỡi con. Penny dường khá miền ấy nơi tiệt tế. Mai, hẹt ấy có phụ kê ạc rõ khăn mà lê. Xong bây tạc tôm tôi mùi rõ bỏ phụ dường có kê bằng phần đài. Rư mùi có kê mình trong ở dường miền chùm rộp tế. Dường khá miền bạ xong kê. Đồ chả này tự bàn chỉ kê thơ vợ bạp dường bạp ní. Mai, mai mình đừng thả cụ thơ vợ dạng bạch tiệt tế con. Mai, kê mơ nghi phụ dường rộp chân năm ta hào ý. Khi nhóm ai trọng bàn. Bên tay tùng vương mùi nì. Khi nhóm bật chì trò màn bàn tê mai. Con anh cũng cực ấy đẹp đà. Cũng chẳng tự xó giật vợ bạp kê vinh. Kê chỉ sẽ thấy nà con. Dường trầm tay chỉ nẹ cro. Cũng sát tàu dạ tội tại tay bần nó. Mai, nhóm trời tài xong sắc. Bên tay khi nhóm mình tự bỏng khlang kê vinh nụ tê. Cứ khi nhóm nâng áp hì vọt khuôn anh. Ôi khai tự chỉ nẹ miên. Mình ôi kì mơ nghi phụ dương tiệt lời. Rương, nẹ, mơ nghề. Nhi xâm bạch cứ chia bỏ rọc rây cổ mà nẹ. Rùa nơi chỉ mùi nâng mà đáy chắc cho rìa. Hai trâu sẽ thấy nâng nẹ phù mơ nghề nà. Ca mơ nghề cụp sọc xa rập bờ bạp ní. Thơ ôi nhi xâm bạch chư chắp chì khăn. Hai to su prăng prang rò hô đọc lại từ chi nẹ miền chiên kế. Nơi khổ nông phù mù. Ủa dưỡng, bà đang đi sai cho mùi kênh trầm này cho. Bốn chụp xa lạnh ồn hói. Ồn tê, ồn mình ai bay bị bọn bàn tê. Bọn xâm lạnh, bọn cũng xâm bay cái này ấy. Ta ai ồn rùa nơi dạng mạch tơ. Rùa nơi dạng mạch cứ chữ rừng rồi bỏ niên. Bà tha niên rùa mình bàn tê có xa lạp tơ. Cái miền ấy bẹp bọn cho mùi nâng khá nhộm lái. Ồ, bọn mê rẻ ơi, hạt ấy có bọn này dây bạp ni. Nì bọn bất chị đặt chật mạnh tê. Bà ồn xa lạp có bọn mình xa đài rứ. Bà còn hói. Nhiêng sẽ lập căn để chạp căn tài lộ, bởi thật nhớ mình chẳng khởi một niềm nụ tê. Ta ôn khó ấy tơ, hát ấy có bóng xâm bạch ôn bạp ní. Cầm hò mẹn tê, cầm hò mau bình niên khuyên bạc ôi khá nhầm chai nụ ấy. Bóng chẳng bàn bạc mẹn tê, bàn chạm ôn tờ rộc bạc ôi bóng chai, xâm tài bóng có mấy khá nê chú mùi ôn, bà nâng bóng dơ bòm đài ôn. Rộc bạc ôi chai mẹn tê, hãy cho niêng tờ thua sợi, bàn bạc ôi dương chai lươn mà lê, bàn hơi. Chúc xong đánh tiết tử. Nhưng mình trở cả bạc bản tích bản tui rồi bỏ niềng nụ tê. Bộ dưỡng bày khí nịa trầm này chó. Bọn bật chỉ chết khám ào. Chết khám ào chỉ tê bọn phát. Thằng ngày cậu chụp khí nịa. Chắc tốt tha màn đài sqoal. Hai cùng hai khí nhóm to từ tiết. Chân đa. Ta ni kì thua bạp niềng tiết hai mên tê. Vì khám ên ấy bẹp bọn chủ mùi năng lục anh tê. Chập thôi chân tớ. Kê chìa mà rùa mình là ô tê. Niêng công xả lãnh kê ấy. Nhưng mấy, ba mình ơi khi nhóm xả lãnh kê. Ơi khi nhóm xả lãnh nẹ nè. Rư môi cả chân ơi khi nhóm xả lãnh lục anh mên tế. Ôi, khi nhóm khá bơm khăn ná. Khá luôn anh cổ ai rồi hêm. Tớ, chạp thôi chê nhờ chắc ngay bị khi nhóm tế. Khi nhóm khá chá lòng phép cổ nâng ná. Ni cổ tại khi nhóm cổ. Cô mình ai cho chết niêng bàn đáy ta mên tế. Bà con hai, cho mình bàn nụ tế. Bố khi nhóm bị khá chá lòng phép chẳng ráy. Phép xói phép cổ nụ ấy. Bà đăng chân hai. Cùng chân mà có ba ấy cùng chân máu để dây đô. Tớ ở chân ngay tớ. Chân đa, ta niên ai bắt đầu là ca ôi khuyên khá bàn tê. Sao kế bắt đầu là ca? Nè, nị dây mình chết mơ khuôn bàn khuôn anh sóc. Tha khuôn anh cổ đó cũng rất nè. Rõ tàng con cho đó chân mình bàn phóng. Chân máu sẽ lãnh xây xa lụm đập đôi chị khuyên nâng ta mên tê. Đây sẽ mày tớ. Mình ai tớ rụi bán chị đạch khác. Khuyên mình bắt đầu là ai chả tê. Sân khâm tha niên mình sẽ đây sốc tay bần nô. Sẽ đây sốc rồi bỏ khuyên mên tê. Bạn, khi nhóm bắt lục anh cho,
ឺខ្ញុំចង់បានសង្សារជាអ្នកមានមានប្រាក់កាន់តែច្រើនកាន់តែល្អបើអញ្ចឹងខ្ញុំមានតែជូនពរនាងឲ្យជួបសង្សារអ្នកមានទៅចុះមិនចាំបាច់ជូនពរទេព្រោះខ្ញុំដឹងតែបានសង្សារជាអ្នកមានហើយព្រោះថាខ្ញុំមានមុខមាត់ស្រស់ស្អាតណែបងអុកហើយជប់ប្រាក់ខ្ញុំយ៉ាងម៉េចបានជិះមិនឃើញយកទៅសងអញ្ចឹងអោលោកសេដ្ឋីអើយខ្ញុំមិនទាន់មានប្រាក់នោះទេសូមមេត្តាអនុគ្រោះពញាពេលឲ្យខ្ញុំមួយថ្ងៃពីរទៀតទៅបានដែរអត់លោកសេដ្ឋីអ่ะកុំថាឡាយពញាពេលពីរថ្ងៃទៀតទោះបីជាពញាពេលពីរឆ្នាំទៀតណាក៏គាត់គ្មានប្រាក់សងដែរត្រូវហើយបងឯងនេះណាគ្មានប្រាក់សងខ្ញុំនោះទេពញានោះពញាពេលប្រមាណដងហើយឥឡូវអញ្ចេះចូលលោកសេដ្ឋីកុំទាន់អាខឹងអីចាំកូនប្រុសខ្ញុំមកសិនទៅបានទេក្រែងលោកគេអាចមានប្រាក់សងលោកសេដ្ឋីខ្លះលោកសេដ្ឋីអាម៉ែក៏ក្រកូនក៏ក្រជួបអ្នកណាក៏ដូចតែគ្នាដែរជឿតែខ្ញុំទៅមែនហើយមែនហើយបងឯងនេះក្រខ្លាំងណាស់កូនបងឯងនោះរត់តែក្រទៅទៀតខ្ញុំជួបអ្នកណាក៏ដូចតែគ្នានឹងឆាប់សងប្រាក់ខ្ញុំឥឡូវនេះភ្លាមខ្ញុំមិនទាន់មានមែនលោកសេដ្ឋីអើយលោកសេដ្ឋីកុំតឹងតែងពេកបានទេលោកសេដ្ឋីមើលទៅខ្ញុំក៏ហក់លោកសេដ្ឋីត្រង់ណារាល់ថ្ងៃនេះខ្ញុំរកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹកលោកសេដ្ឋីឮគាត់និយាយដែរទេរកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹកតើមានប្រាក់ណាសងលោកសេដ្ឋីទៅមែនហើយបើខ្វះខាតយ៉ាងនឹងតើមានប្រាក់ណាសងខ្ញុំឥឡូវចេះចូលណាលោកសេដ្ឋីខ្ញុំមានកូនប្រុសពេញកម្លាំងឲ្យកូនខ្ញុំទៅធ្វើការដោះបំណុលឲ្យលោកសេដ្ឋីតែម្ដងទៅតើបានដែរទេអេលោកសេដ្ឋីអាកុំឲ្យអាសម្បត្តិនោះមកធ្វើការជាមួយនឹងលោកសេដ្ឋីឲ្យសោះជួនកាលវាមានដៃមានជើងលួចរបស់របរយកមកផ្ទះវិញក៏ថាបានដែរហើយបើសិនជាវាមានគំនិតអាក្រក់កាន់តែខ្លាំងទៀតណាវាអាចសម្លាប់លោកសេដ្ឋីក៏ថាបានថាម៉េចនឹងអាឈ្នុកហេតុអីក៏វាហ៊ានសម្លាប់យើងគឺវាចង់ប្លន់លោកសេដ្ឋីយកទ្រព្យនឹងហើយព្រោះថាវាក្រនោះអីអើយបងអុកអានេះបងឯងចង់ឲ្យកូនប្រុសបងឯងមកប្លន់ខ្ញុំមែនទេអត់ទេអត់ទេលោកសេដ្ឋីកូនខ្ញុំស្លូតណាស់គេមិនអាចធ្វើរឿងបែបនឹងបានទៅអាឈ្នុកអាឯងកុំចេះតែចាក់រុកបានដែរទេឯងក៏ដឹងហើយអតច្រឹករបស់សម្បត្តិគេមិនអាចធ្វើរឿងដែលសង្គមគេស្អប់ខ្ពើមបានទៅលោកសេដ្ឋីអាចជឿតែខ្ញុំទៅឆ្កែតែកាលណាតោះច្រកណាគឺបកក្បាលមកខំហើយដូច្នេះបើសិនជាលោកសេដ្ឋីយកវាទៅធ្វើការជាមួយថ្ងៃណាវាអត់បាយស៊ីវាប្រកាសជាប្លន់លោកសេដ្ឋីជាមិនខានឡើយមែនហើយមែនហើយខ្ញុំមិនអាចយកគុណប្រុសបងឯងទៅធ្វើការជាមួយបាននោះទេបងឯងត្រូវតែដោះស្រាយបញ្ហាបំណុលនេះឲ្យទាល់តែបានថ្ងៃនេះគឺខ្ញុំដាច់ខាតត្រូវតែមកលាងជម្រះបំណុលនេះឲ្យអស់ទោះជាយ៉ាងណាក៏ដោយមិនអាចឲ្យនៅសេះសល់បានទៀតនោះទេលោកសេដ្ឋីមកទីខ្ញុំក៏ចង់សងឲ្យអស់ដែរខ្ញុំមិនចង់នៅជំពាក់វែកវិនឲ្យលោកសេដ្ឋីមកទីដែលប្រមាថរាល់ថ្ងៃបែបនេះនោះទេតែខ្ញុំពិតជាគ្មានប្រាក់បើខ្ញុំមានប្រាក់ខ្ញុំឲ្យលោកសេដ្ឋីហើយមិនអោបទុកឡើយលោកសេដ្ឋីអាបើសិនជាគាត់មិនសងទេលោកសេដ្ឋីកាត់យកដីនឹងទៅអឺមែនហើយមែនហើយឥឡូវបងឯងឆាប់រើបង្វេចចេញពីទីនេះទៅខ្ញុំយកដីនេះហើយណាអេលោកសេដ្ឋីអាមិនសមទេមិនសមទេខ្ញុំជាពាក់ប្រាក់លោកសេដ្ឋីតែ 100,000 តើហេតុអីក៏ត្រូវមកកាត់យកដីខ្ញុំបែបនេះវាដូចជាលើសលប់ពេកហើយបើអញ្ចឹងតើឲ្យខ្ញុំធ្វើយ៉ាងម៉េចលោកសេដ្ឋីអាបើសិនជាគាត់មិនព្រមកាត់ដីឲ្យពួកយើងណាលោកសេដ្ឋីដុតផ្ទះគាត់ចោលទៅដើម្បីជាការទូទាត់រួចរាល់គ្នាអស់ថាម៉េចអាឈ្នុកដុតផ្ទះចោលមែនទេបើដុតផ្ទះចោលយើងបានប្រាក់មកពីណាអត់ទេអត់ទេលោកសេដ្ឋីសូមមេត្តាផងទៅលោកសេដ្ឋីកុំដុតផ្ទះខ្ញុំអីបើសិនជាលោកសេដ្ឋីដុតផ្ទះខ្ញុំទៅខ្ញុំបានផ្ទះឯណានៅលោកសេដ្ឋីអាគេថាសម្លាប់មួយប្រមាណ100ណាយីអុកគាត់ចម្ពាក់ប្រាក់លោកសេដ្ឋីឯងត្រឹមតែ100,000 រៀលនោះទេ
ឲ្យលោកសេដ្ឋីឯងដុតផ្ទះគាត់ចោលដោយសារតែគាត់មិនសងបែបនេះហើយទង្វើបែបហ្នឹងណានឹងបង្ហាញឲ្យកូនបំណុលដតីទៀតឃើញហើយខ្លាចរអាគេនឹងយកប្រាក់មកសងលោកសេដ្ឋីឯងដូច្នេះវាកាន់តែចំណេញណាលោកសេដ្ឋីប្រាក់ត្រឹមតែ100,000រៀលនោះទេប៉ុន្តែចំណេញបានច្រើនអោត្រូវហើយត្រូវហើយអាឈ្នុកឯងគិតគូបានវិញឆ្ងាយល្អណាស់ប្រកបជាអញ្ចឹងមែនហើយដូច្នេះចាប់ផ្ដើមដុតផ្ទះគាត់ចោលទៅអត់ទេអត់ទេលោកសេដ្ឋីកុំអីកុំដុតផ្ទះខ្ញុំអីកុំជឿតាមអាឈ្នុកអាឈ្នុកវាគ្រាន់តែចាក់រកតែប៉ុណ្ណោះអេលោកសេដ្ឋីនេះលោកសេដ្ឋីទៅតែមកពីផ្ទះខ្ញុំមែនទេម៉ែគាត់មិនទាន់មានប្រាក់សងនោះទេមិនអីទេណាអាសម្បត្តិយើងចាត់ទុកថារួចគ្នាហើយព្រោះយើងក៏បានបញ្ចេញកំហឹងដែរបញ្ចេញកំហឹងតើលោកសេដ្ឋីធ្វើអីម៉ែខ្ញុំអាយ៉ាអាសម្បត្តិអើយគាត់មិនបានធ្វើអីម៉ែឯងនោះទេគាត់គ្រាន់តែបញ្ចេញកំហឹងបន្តិចបន្តួចតើប្រាក់ឯង100,000រៀលហ្នឹងគឺឥឡូវនេះចាត់ទុកថារួចគ្នាហើយត្រូវហើយអាសម្បត្តិកំហឹងតិចតួចនោះទេដូច្នេះឯងមិនចាំបាច់យកដាក់នៅក្នុងចិត្តឡើយឯងនេះក្រខ្លាំងណាស់ដូច្នេះគ្មានសិទ្ធខឹងយើងទេណានេះលោកសេដ្ឋីហើយនឹងអាឈ្នុកប្រកាសជាធ្វើបាបម៉ែខ្ញុំហើយបើពួកយើងធ្វើបាបតើវាយ៉ាងម៉េចឯងក្រយ៉ាងនេះតើហ៊ានធ្វើអីពួកយើងទៅអាឈ្នុកនិយាយត្រូវយើងបានដុតផ្ទះឯងចោលហើយព្រោះតែម៉ែឯងណាមិនសងប្រាក់យើងថាម៉េចលោកសេដ្ឋីគ្រាន់តែប្រាក់100,000សោះលោកសេដ្ឋីបែរជាដុតលំនៅឋានរបស់ខ្ញុំឯងនេះថោកទាបខ្លាំងណាស់គ្មានសិទ្ធស្រែកដាក់លោកសេដ្ឋីទេណាអាសម្បត្តិអីណាគួរតអរគុណយើងទើបត្រូវបើសិនជាយើងមិនប្រើវិធីនេះទេណាឯងក៏គ្មានលទ្ធភាពឯណាមកសងយើងដែរដូច្នេះគួរតអរគុណយើងឲ្យទៅលោកសេដ្ឋីអាងខ្លួនជាសេដ្ឋីជីកជន់អ្នកក្រលោកសេដ្ឋីពិតជាហួសហេតុពេកហើយគ្រប់យ៉ាងគួរតែបន្ទោសខ្លួនឯងទើបត្រូវណាអាសម្បត្តិនេះមកពីខ្លួនឯងក្រនោះទេលោកសេដ្ឋីពួកយើងមិនចាំបាច់ខ្វល់ជាមួយវាឡើយពួកយើងទៅមុខបន្តទៅអាសម្បត្តិឯនេះណាគ្មានថ្ងៃងើបមុខរួចនោះទេឯងនៅតែអោនមុខបែបនឹងរហូតពេញមួយជីវិតតទៅយើងគ្រាន់តែប្រាប់តែប៉ុណ្ណោះចៃអើយចៃអោហើយកូនពេលនេះយើងគ្មានអីនៅទៀតទេម៉ែហេតុអីក៏ពួកគេអាក្រក់ខ្លាំងម្ល៉េះសូម្បីតែខ្ទមតូចមួយរបស់ពួកយើងក៏គេបំផ្លាញដែរឬមួយក៏គេមិនចង់ឲ្យយើងមានជំរកទេយើងគ្មានប្រាក់សងគេដូច្នេះទៅបានជាគេធ្វើបាបយើងបែបនេះម៉ែម៉ែមិនដឹងថាគួរធ្វើយ៉ាងម៉េចទៀតទេកូនម៉ែគេមើងងាយពួកយើងរាប់ឆ្នាំទៅហើយខ្ញុំអាចទ្រាំបានប៉ុន្តែទង្វើមួយនេះខ្ញុំពិតជាទ្រាំមិនបានទេម៉ែកូនកូនឯងកុំគិតអីផ្ដេសផ្ដាសកុំចង់ទៅសោះសឹកធ្វើបាបគេវិញគេជាសេដ្ឋីណាកូនយើងត្រឹមតែជាអ្នកក្រកំសត់តោកយ៉ាទូចតាច់តែប៉ុណ្ណោះម៉ែខ្ញុំត្រូវតែសងសឹកប៉ុន្តែខ្ញុំមិនទៅបំផ្លាញគេវិញនោះទេគឺខ្ញុំនឹងអភិវឌ្ឍខ្លួនឯងឲ្យខ្លាយទៅជាអ្នកមានមិនឲ្យគេមើងងាយពួកយើងទៀតឡើយបានបើឯងមានគំនិតចង់មានចង់បានម៉ែជូនពរឲ្យឯងសម្រេចតាមបំណងប្រាថ្នាទៅចុះណាកូនមេម៉ាយមេម៉ាយរុយមេម៉ាយរុយអ្នកណាមិនស្គាល់ទៅងាប់ហើយមេម៉ាយក៏ពិតមែនតែមេម៉ាយស្ដុកនិយាយពីថាដីសល់ច្រើនកន្លែងខ្លាំងណាស់ប៉ុន្តែដូចជាគ្មានដំណឹងល្អគ្មានអ្នកណាគេចូលមកចៃចូវចាប់អារម្មណ៍សោះ
បើសិនជាមានបរោះណាក្លាហានមករៀបការជាមួយខ្ញុំណាធានាថាដេកលើកំណោមាសកំណោប្រាក់ព្រោះថាខ្ញុំមានដីច្រើនដូច្នេះហើយលក់តែមកប្លង់ដេកស៊ីរាប់ឆ្នាំមិញរយខ្ញុំឃើញមិញមានដីច្រើនណាស់ប៉ុន្តែមិនធ្វើអីសោះអើមិញមានដីច្រើនណាស់យ៉ាងម៉េចឯងចាប់អារម្មណ៍មិញដែរទេបើចាប់អារម្មណ៍ឯងធ្វើជាប្តីមិញទៅមិញនឹងឲ្យដីឯង4 10កន្លែងឯងចង់យកទៅធ្វើអីក៏ធ្វើតាមចិត្តចុះអត់ទេមិញខ្ញុំមិនមានគំនិតបែបហ្នឹងនោះទេគឺណែខ្ញុំចង់ខ្ចីដីមិញយកទៅធ្វើចំការហ្នឹងណាព្រោះឃើញទុកចោលហើយបើសិនជាបានផលគឺយើងចែកគ្នាម្នាក់ពាក់កណ្ដាលធ្វើចំការហើយចង់ចែកគ្នាម្នាក់ពាក់កណ្ដាលអឺស្ដាប់ទៅដូចជាទំនោងដែរព្រោះយើងទុកដីចោលក៏វាមិនចំណេញដែរប្រកបណាស់មីងខ្ញុំនេះមានកម្លាំងអាចធ្វើចំការទាំងអស់នោះបានមីងគ្រាន់តែឲ្យដីទាំងអស់នោះមកខ្ញុំធ្វើចំការទៅគឺបានហើយហើយមីងក៏មិនចាំបាច់ធ្វើអីដែរគឺចាំតែទទួលផលតែប៉ុណ្ណោះអូយអាប្រាក់ចំណេញលើគោកអញ្ចឹងគឺមីងចូលចិត្តណាស់បានបើអញ្ចឹងសម្រាប់ថាឯងនេះយកដីមីងទៅធ្វើចោអរគុណអរគុណណាស់មីងដែលមីងឲ្យដីមកខ្ញុំធ្វើចំការមិនបាច់ចាំអរគុណគួរសមអីទេដឹងត្រឹមតែថាប្រមូលផលឲ្យមីងពាក់កណ្ដាលទៅគឺវាចប់ហើយហើយខំប្រឹងធ្វើចំការនឹងឲ្យវាជោគជ័យផងបានទិន្នផលកាន់តែច្រើនកាន់តែល្អណាសម្បត្តិបាទមីងខ្ញុំដឹងតែខំប្រឹងហើយមីងប្រកាសជាហត់នឹងរកប្រាក់ជាមិនខានហើយអាសម្បត្តិរៃអាសម្បត្តិមីងនេះស្មានតែឯងនេះណាមកចរចាសុំធ្វើជាប្តីមីងហើយតើខំតអទៅអូយឃ្លានដល់ហើយលោកអើយប៉ុន្តែខ្ជិលខ្លាំងណាស់ខ្ជិលទៅទិញអីញ៉ាំដល់ហើយជីវិតអើយជីវិតរាល់ថ្ងៃនេះអត់មានធ្វើអីនោះទេគិតតែពីហូបហើយនឹងដេកហើយនឹងហូបឥឡូវនេះសូមបីតែដាវក៏ខ្ជិលដែរពិតជាមិនចង់ដាវមែនអេអាហ៊ីងងាប់ហើយមើលចុះរបស់របរហូបចុកច្រើនខ្លាំងម្ល៉េះអើយសិតតែជារបស់មិនឆ្ងាញ់នោះទេឯងទំនេរដែរទេជួយទៅទិញស្អីឲ្យយើងស៊ីបន្តិចមកអាហ៊ីងឯងធាត់ខ្លាំងណាស់កាត់បន្ថយការហូបចុកខ្លះទៅកុំឲ្យធាត់ខ្លាំងពេកអញ្ចឹងវាមិនល្អទេតែគ្នាវាចេះតែឃ្លាននឹងណាមិនដឹងធ្វើយ៉ាងម៉េចនោះទេតើតែស៊ីទៅវាបានឆ្អែតហើយចូលឯងនេះមកផ្ទះគ្នាមានការអីដែរអឺណែគ្នាមកគឺថាចង់ពិភាក្សាការងាររកស៊ីនឹងណាងាប់ហើយឯងក្រយ៉ាងនេះមកពិភាក្សារកស៊ីស្អីទៅវិញទៅនេះក្រមែនប៉ុន្តែគ្នាមានកម្លាំងនិងមានគំនិតដូច្នេះបើសិនជាឯងសហការជាមួយគ្នាប្រកបជាអាចទៅរួចសហការជាមួយឯងគ្មានផ្លូវចំណេញនោះទេបើសិនជាចំណេញម្ល៉េះឯងធ្វើជាអ្នកមានយូរហើយបានហើយត្រឡប់ទៅវិញទៅយើងមិនមែនជាកូនក្មេងទេណាយ៉ាងម៉េចនឹងអាហ៊ីងនេះសំបីតែស្ដាប់គ្នានិយាយក៏មិនបានដែរមែនទេឬមួយក៏គ្នាក្រដល់ថ្នាក់និយាយអ្វីក៏មិនបានដែរអើឥឡូវឯងនិយាយមកតើចង់រកស៊ីយ៉ាងម៉េចគ្នាឃើញឯងសល់ដីច្រើនណាស់មិនធ្វើអីនោះទេគ្នាចង់សុំដីឯងទៅធ្វើចំការហើយបើសិនជាបានផលចំណេញពួកយើងចែកគ្នាម្នាក់ពាក់កណ្ដាលស្អីគេធ្វើចំការហើយបើចំណេញចែកគ្នាម្នាក់ពាក់កណ្ដាលត្រូវហើយសំឡាញ់ឯងមិនចាំបាច់ធ្វើអីនោះទេឯងគ្រាន់តែឲ្យដីមកគ្នាធ្វើតែប៉ុណ្ណោះគ្នាមានកម្លាំងហើយគ្នាក៏ចេះធ្វើចំការដែរដូច្នេះគ្នាធ្វើចំការទាំងអស់នោះប្រកបជាបានផលហើយដូច្នេះនៅពេលដែលដល់ខែដល់ឆ្នាំឯងប្រកាសជាទទួលបានផលដូចគ្នាតើយល់ដែរទេអេដូចជាគួរឲ្យចាប់អារម្មណ៍ដែរតើព្រោះថាมันបានចំណាយកម្លាំងផងក៏ចំណេញដែរណាមួយដីទាំងអស់នោះ
ក៏ទុកចោលបើទុកចោលអញ្ចឹងវាដូចជាមិនល្អនោះទេបើអញ្ចឹងណែអើឯងយកដីយើងទៅធ្វើចំការចុះហើយបើចំណេញចែកគ្នាម្នាក់ពាក់កណ្ដាលអូអរគុណអរគុណណាសម្លាញ់ដែលឯងយល់ព្រមតែនិយាយគ្នាហើយណាម្នាក់ពាក់កណ្ដាលហើយមួយទៀតឯងយកដីគ្នាទៅធ្វើចំការហើយត្រូវតែធ្វើចំការមិនមែនយកទៅអត់ធ្វើទេណាបើថាយកទៅហើយអត់ធ្វើគ្នាខាតហើយប្រកាសឲ្យសម្លាញ់យកភ្លៀមគឺធ្វើភ្លៀមនឹងហើយគឺធ្វើចាប់ពីថ្ងៃស្អែកនឹងតែម្ដងអើធ្វើការឲ្យបានល្អទៅដើម្បីឲ្យគ្នានេះចំណេញបានប្រាក់ច្រើនបើអញ្ចឹងគ្នាត្រឡប់ទៅវិញសិនហើយគ្នារកតែរៀបចំសិនអោអោទៅចុះអូចិន្តានោះនោះនោះសង្សាររបស់ឯងណៃធីរីឯងមានមកកំចេះតានិយាយបានដែរទេមនុស្សក្រីក្រតោកយ៉ាបែបនេះជាសង្សាររបស់ខ្ញុំមិននឹងកើតទៅមែនហើយធីរីពួកយើងមិនមែនជាសង្សារនឹងគ្នានោះទេសូមកុំយល់ច្រឡំអីមិនមែនជាសង្សារយ៉ាងម៉េចទៅក្រែងតែខ្លួនឯងតាមស្រឡាញ់មិត្តភក្តិខ្ញុំនោះអីបានហើយឯងកុំនិយាយបែបនេះអីមនុស្សបែបនេះនិយាយអញ្ចឹងខោឈ្មោះខ្ញុំអស់ហើយសំបីតែតាមស្រឡាញ់ក៏ខ្ញុំមិនចង់ឲ្យគេមានឈ្មោះក្នុងបញ្ជីដែរនឹងដែរទេអោនីសម្បត្តិរៃនីសម្បត្តិខ្ញុំផ្ដល់ជាយោបល់ល្អល្អឲ្យទៅចុះណាយល់ល្អគួរតែដកខ្លួនណាស់ឆ្ងាយឆ្ងាយទៅខ្លួនក្រទេកុំប្រាថ្នាចង់បានស្រីស្អាតលំដាប់ដូចជាចិន្តាអីខ្លួនឯងនេះណាមិនស័ក្តិសមជាមួយនាងសូម្បីតែប៉ុនចង់សរសៃសក់មិនខុសទេដូច្នេះហើយខ្ញុំមិនចង់ជួបលើកក្រោយបើឃើញខ្ញុំមិនចាំបាច់មកជលក់មកនិយាយជាមួយខ្ញុំទេនាំតែឲ្យខ្ញុំខាត់ពេលវេលាថាមិនត្រូវថ្ងៃនេះសង្ស័យទៅជួបរឿងសោយផ្ទុំផ្ទូនគ្នាក៏មិនដឹងផងឲ្យខ្ញុំសុំទោសផងចិន្តាធីរីដែលខ្ញុំបានដើរមកជួបអ្នកទាំងពីរនៅទីនេះថ្ងៃក្រោយបើខ្ញុំឃើញអ្នកទាំងពីរពីចម្ងាយខ្ញុំនឹងគេចហើយអឺគេចទៅគេចឲ្យឆ្ងាយឆ្ងាយទៅគេចចូលបន្លាយគេចចូលអូទៅព្រោះថាខ្លួនឯងក្រគ្មានសមត្ថភាពអីមកដើរស្មើជាមួយនឹងគេឯងអញ្ចឹងនោះទេបានហើយធីរីកុំនិយាយច្រើនខាត់ពេលវេលាតោះនាំគ្នាទៅដើរលេងវិញឲ្យសប្បាយចិត្ត4ខែក្រោយមកអើយពិតជាពិបាកដល់ហើយយ៉ាងម៉េចនឹងលោកសេដ្ឋីគិតតែពីដកដង្ហើមធំតើមានរឿងអីទៅហើយចុះឯងមិនមើលអាសម្បត្តិសពថ្ងៃវាមានចំការច្រើនណាស់មានទាំងចំការជែកមានទាំងចំការពុតចំការអំពៅមានទាំងស្រះចិញ្ចឹមត្រីមានទាំងកលៃចិញ្ចឹមមាន់ទៀតផងអូហើយចុះវាធ្វើលក្ខណៈតិចតួចតើហើយចុះលោកសេដ្ឋីហេតុអីក៏ព្រួយបារម្ភយ៉ាងនេះតិចតួចក៏ពិតមែនប៉ុន្តែវាធ្វើដោយខ្លួនឯងលក់ចេញក្នុងតម្លៃថោកដូច្នេះវាធ្វើឲ្យបាត់ទីផ្សារយើងមួយចំណែកតូចដែរតើឯងយល់ទេតើបាត់ប្រមាណទៅលោកសេដ្ឋីតើឯងដឹងទេឥឡូវនេះណាការបញ្ជាទិញធ្លាក់ចុះ 20% ហើយព្រោះតែគេយកទិន្នផលពីអាសម្បត្តិផងកុំទៅបារម្ភច្រើនពេកអីណាលោកសេដ្ឋីទោះបីជាវាប្រជែងជាមួយនឹងលោកសេដ្ឋីក៏មិនបានយូរដែរបើអញ្ចឹងលោកសេដ្ឋីទម្លាក់តម្លៃដែរទៅអីអត់បានទេអត់បានទេបើយើងទម្លាក់តម្លៃណាគឺយើងខាត់ធ្ងន់ហើយព្រោះយើងប្រើកម្មករទាំងអស់គ្រប់យ៉ាងគឺយើងប្រើមនុស្សជាអ្នកធ្វើសំបីតែជីសំបីតែស្អីស្អីគ្រប់សពបែបយ៉ាងគឺយើងប្រើប្រាក់ទាំងអស់ដើម្បីធ្វើវាឡើងចំណែកអាសម្បត្តិនោះណាគឺគេធ្វើដោយដៃផ្ទាល់ដោយខ្លួនគេដូច្នេះហើយទើបគេអាចលក់ក្នុងតម្លៃថោកបានយើងមិនអាចទៅប្រជែងជាមួយគេបាននោះទេលោកសេដ្ឋីអាកុំបារម្ភច្រើនពេកវាធ្វើបន្តិចបន្តួចបែបនេះណាវាមិនអាចខ្លាយទៅជាសេដ្ឋីបាននោះទេអុយយើងនេះធ្លាប់មានបទពិសោធន៍ហើយកាលពីមុនយើងក្រខ្លាំងណាស់
ហើយយើងធ្វើដូចជាវាអញ្ចឹងតិចតួចស្រួយស្ដើងហើយខំសន្សំខំសំចៃខ្លាំងណាស់ទើបខ្លាយទៅជាអ្នកមានបែបនេះហើយចុះបើសិនជាមុខរបស់វាចេះតែរីកដុះដាលទៅមុខវាចេះតែពង្រីកចេះតែជួលមនុស្សមកហើយថ្ងៃក្រោយវាបញ្ចេញជាមួយយើងតើគិតយ៉ាងណាអើយវែងឆ្ងាយណាស់លោកសេដ្ឋីខ្ញុំគ្រាន់តែស្ដាប់ក៏ហត់ដែរទំរំតែដល់ពេលនោះណាប្រហែលជាលោកសេដ្ឋីអាយុ8 9បាត់ទៅហើយអុយពិបាកចិត្តដល់ហើយវួយមិនដឹងថាត្រូវធ្វើបែបណានោះទេឬថានៅទីនេះមានអ្នកផ្គត់ផ្គង់ដែលមានតម្លៃថោកខ្ញុំគិតថាមករកអ្នកផ្គត់ផ្គង់នៅទីនេះហើយក្មួយប្រុសអាអ៊ូសុំសួរបន្តិចបានទេតើឯងមានស្គាល់អ្នកកំឡោះម្នាក់ឈ្មោះសម្បត្តិដែរទេសម្បត្តិមែនទេលោកពូតើពូរកគេមានការអ្វីទៅអូពូនេះគឺជាឈ្មួញដែលដើរប្រមូលទិញភោគផលតាមភូមិស្រុកតាមទីជនបទដើម្បីយកទៅលក់នៅឯទីក្រុងពូឮគេនិយាយថានៅទីនេះមានអ្នកផ្គត់ផ្គង់ដែលមានតម្លៃថោកហើយអ្នកនោះគឺឈ្មោះថាសម្បត្តិគេពូកែធ្វើចំការខ្លាំងណាស់ទិន្នផលរបស់គេក៏ល្អល្អទៀតផងដូច្នេះហើយទើបពូចង់មកសហការជាមួយនឹងគេនឹងណាអូបាទល្អខ្លាំងណាស់គឺខ្ញុំនឹងហៅលោកពូហាថាម៉េចបើអញ្ចឹងបានន័យថាឯងគឺសម្បត្តិមែនទេបាទលោកពូខ្ញុំនឹងហៅគឺសម្បត្តិនោះខ្ញុំជាអ្នកធ្វើចំការនៅទីនេះខ្ញុំផ្គត់ផ្គង់ឲ្យទៅទីក្រុងមួយចំនួនដែរអូយឯងនេះនៅក្មេងជាងការគិតរបស់ខ្ញុំទៀតអីយ៉ាសំបីតែចេករបស់ឯងនេះមើលទៅក៏ល្អល្អណាស់ដែរត្រូវហៅលោកពូតើលោកពូត្រូវការទិន្នផលច្រើនប៉ុណ្ណាខ្ញុំអាចផ្គត់ផ្គង់ឲ្យលោកពូបានជានិច្ចល្អខ្លាំងណាស់បើអញ្ចឹងយើងសហការរកស៊ីជាមួយនឹងគ្នាទៅអរគុណអរគុណណាស់លោកពូដែលព្រមសហការជាមួយខ្ញុំ2ឆ្នាំកន្លងផុតទៅអឺអ្នកស្រីទេវីអ្នកស្រីទេវីអាយ៉ាខានជួបគ្នាប្រហែលខែទៅហើយអ្នកស្រីមិនដែលបញ្ជាទិញគោពីខ្ញុំទៅសោះហើយយ៉ាងម៉េចប្រហែលខែនឹងមិនក៏ស្ងាត់សូនឈឹងអញ្ចឹងចាឲ្យខ្ញុំមកតាក់តងទិញគោពីលោកសេដ្ឋីយ៉ាងម៉េចទៅបើមានគេលក់ឲ្យខ្ញុំតម្លៃធូរជាងលោកសេដ្ឋីទៀតនោះអូអ្នកស្រីអើយតម្លៃថោកបែបនេះមិនល្អទេសង្ស័យតែគោឈឺផងអត់ទេគោគេគ្មានជំងឺឡើយអេហើយបើអ្នកស្រីទទួលទិញពីគេទៅហើយហើយចូលមកកន្លែងខ្ញុំធ្វើអីចុះគឺខ្ញុំចង់មកប្រាប់លោកសេដ្ឋីដោយផ្ទាល់ចង់និយាយថាតទៅខ្ញុំមិនឈប់ទិញត្រឹមតែគោទេគឺឈប់ទិញទាំងអថាម៉េចអញ្ចឹងបានន័យថាដំណាំកសិផលផ្សេងផ្សេងគោអ្នកស្រីឈប់ទិញដែរមែនទេត្រូវហើយគឺផ្ដាច់កងត្រាត្រឹមនឹងឯងលោកសេដ្ឋីតទៅខ្ញុំមិនបានជួយទិញអ្វីទៀតទេពួកយើងមិនចាំបាច់សហការអ្វីទៀតឡើយអត់ទេអត់ទេអ្នកស្រីអើកុំធ្វើអញ្ចឹងអីរាល់ថ្ងៃនេះខ្ញុំនៅសល់ម៉ួយតែអ្នកស្រីឯងមួយនឹងហើយបើអ្នកស្រីឈប់ទិញទៀតខ្ញុំប្រកាសជាយ៉ាប់ជាមខាននោះទេខ្ញុំក៏មិនចង់ឈប់ដែរប៉ុន្តែដោយសារតែលោកសេដ្ឋីលក់តម្លៃខ្ពស់ពេកហើយគុណភាពក៏មិនសូវល្អដល់ពេលប្រៀបជាមួយសម្បត្តិវិញខុសគ្នាដូចមេឃនឹងដីតម្លៃដែលចេញពីសម្បត្តិណាគឺតម្លៃទាបហើយគុណភាពល្អទៀតផងអូថាម៉េចនេះអាសម្បត្តិទៀតហើយមែនទេណែចិន្តាបងសម្បត្តិឥឡូវដូចជាកាក់កបសម្បើមណាស់វើយសម្បត្តិសម្បត្តិណាទៅឯងចង់និយាយសុបណៅលើបងសម្បត្តិសង្សាររបស់គ្នានឹងតាមមែនដែរទេសង្សារសង្សាររបស់ឯងតាំងពីពេលណាទៅចុះខូកក្បាលឯងក៏អន់ខ្លាំងម្ល៉េះខ្សោយការចងចាំដល់ម្លឹងផងមែនទេណែឯងមានចាំអត់ក
ាលពី2ឆ្នាំមុនក្រែងតែគាត់នេះណាមកតាមសុំស្រឡាញ់គ្នានោះអីតែឯងក៏បានបដិសេធហើយដែរតើថែមទាំងបានឌីលគេកប់កប់មកទៀតផងការប៉ັດទៅគ្នាក៏មិនចង់ឌីលគាត់ដែរគ្នានេះណាធ្វើទៅទាំងបង្ខំតែប៉ុណ្ណោះឯងឃើញអត់ដោយសារតែគ្នាថាឲ្យគាត់នឹងហើយទៅបានជាគាត់នេះណាខំប្រឹងរកស៊ីរហូតដល់មានបានបែបនេះគាត់ប្រហែលជាអគុណនឹកគុណដល់គ្នាជាមិនខានគំតែបានគ្នាគំអីក៏គាត់មិនមានបានអញ្ចឹងដែរអូយគ្នាមិនជឿឯងទេចិនដាចេះតែនិយាយទៅរួចវាមិនដែរណាត្រឹមតែសម្ដីរបស់ឯងធ្វើឲ្យគាត់ខ្លាចទៅជាអ្នកមានទេឯងមិនយល់ទេនៅពេលដែលឯងឆ្លាញ់ណាម្នាក់ហើយត្រូវមនុស្សដែលខ្លួនឯងឆ្លាញ់ deal នឹងមើងងាយបែបនេះណាគឺវាឈឺចុកចាប់ណាស់ហើយក៏ជាកម្លាំងចិត្តនៃការខិតខំប្រឹងប្រែងរកស៊ីដែរអូអញ្ចឹងហ៎បើអញ្ចឹងឥឡូវនេះយ៉ាងម៉េចហើយទំនាក់ទំនងឯងជាមួយនឹងបងសម្បត្តិនោះអើយឥឡូវនេះគាត់រវល់ខ្លាំងណាស់មុខជំនួយរបស់គាត់ច្រើនខ្លាំងណាស់ដូច្នេះហើយគាត់គ្មានពេលណាមកជួបគ្នាទេចាំមើលពេលណាដែលគាត់មានពេលទំនេរហើយចាំគ្នានេះណាណាត់ឲ្យឯងនេះបានភ្លឺភ្នែកម្ដងអើយចិត្តដែរចិត្តដែរចេះតែស្រមៃស្រមៃទាំងថ្ងៃមែនទេឯងទៅរួចពូរស់ស៊ីជាមួយឯងត្រឹមតែ2ឆ្នាំសោះគឺថាចំណេញច្រើនណាស់ឯងនេះពិតជាជួយឲ្យពូចំណេញមែនត្រូវហើយលោកពូក៏ចំណេញខ្ញុំក៏ចំណេញពួកយើងសុទ្ធតែចំណេញទាំងអស់គ្នាឥឡូវនេះណាក្មួយប្រហែលជាខ្លាយទៅជាសេដ្ឋីនៅក្នុងភូមិនេះហើយព្រោះថាគ្មានអ្នកណាមានជាងក្មួយទៀតនោះទេអេនៅមានលោកសេដ្ឋីម្នាក់ដែរតើលោកពូអូសេដ្ឋីពុយនោះមែនទេនៅតែថ្ងៃដួលរលំតែប៉ុណ្ណោះព្រោះថាគេឈប់រកស៊ីជាមួយគាត់អស់ហើយឲ្យខ្ញុំសូមចូលរួមរកស៊ីជាមួយផងបានដែរទេអូអ្នកស្រីទេវីហើយរាល់ថ្ងៃនេះក៏កំពុងតែរកស៊ីជាមួយខ្ញុំដែរតើពីមុនគ្រាន់តែរកស៊ីធម្មតាប៉ុន្តែលើកនេះណាខ្ញុំចង់សហការពេញដៃពេញជើងដូចជាលបងថាអញ្ចឹងត្រូវហើយអ្នកស្រីក្មួយសម្បត្តិនេះណាគេពូកែខ្លាំងណាស់បើយើងសហការរកស៊ីជាមួយគេគឺពិតជាមិនខុសនោះទេត្រូវហើយលបងថាក្មួយសម្បត្តិនេះនៅក្មេងទេប៉ុន្តែមានភាពវៃឆ្លាតខ្លាំងណាស់អ្វីដែលគេធ្វើហើយណាគឺដឹងតែបានផលល្អជាណេះអរគុណណាស់អ្នកស្រីដែលអ្នកស្រីមករស់ស៊ីជាមួយខ្ញុំពេញដៃពេញជើងបែបនេះខ្ញុំសប្បាយចិត្តខ្លាំងណាស់អូខ្ញុំភ្លេចឲ្យឈឹងទៅថាខ្ញុំរវល់នៅផ្ទះបើអញ្ចឹងខ្ញុំសូមលាលោកពូអ្នកមីងទៅមុនហើយណាថ្ងៃក្រោយជួបគ្នាទៀតអឺអឺទៅចុះក្មួយមិនអីទេថ្ងៃក្រោយជួបគ្នាណាក្មួយអូម៉ែឲ្យកូនសុំទោសផងដែលឲ្យម៉ែចាំកូនរវល់តែនិយាយជាមួយឈ្មោះទើបរៀងយូរបន្តិចហើយនេះម៉ែពិសាបាយហើយឬនៅម៉ែអត់បានហូបបាយទេម៉ែចាំកូនឯងមកហូបជុំគ្នាទើបវាឆ្ងាញ់ឃើញទេឃើញទេទៀតហើយម៉ែនេះខ្ញុំដឹងថាម៉ែប្រកាសជាមិនពិសាបាយនោះទេបើមិនជិះខ្ញុំមិនទាន់មកទើបខ្ញុំប្រញាប់មកហ្នឹងណាហើយចុះយ៉ាងម៉េចហើយការងាររកស៊ីរបស់ឯងនោះកូនតើឯងឥឡូវនេះបានឈ្មោះប្រមាណអ្នកហើយឈ្មោះដែលមករកស៊ីជាមួយពួកយើងគឺច្រើនណាស់ម៉ែនិយាយទៅឈ្មោះដែលរកស៊ីជាមួយនឹងលោកសេដ្ឋីក៏គេបកមករកស៊ីជាមួយនឹងពួកយើងដែរណាម៉ែអឺមែនហើយកូននិយាយអំពីលោកសេដ្ឋីពុយណាកាលពីប្រមាណឆ្នាំមុនមើងងាយក្រុមគ្រួសារយើងខ្លាំងណាស់ឥឡូវនេះមិនដឹងជាយ៉ាងណាយ៉ាងណីហើយទេប្រហែលជាគេបានឃើញពីសមត្ថភាពឯងហើយអាយយ៉ាក្មួយសម្បត្តិអូយផ្ទះធំមែនបងអុកអើយបងអុកក្មួយខ្ញុំនេះពិតជាពូកែណា
អេលោកសិទ្ធីនេះមកផ្ទះខ្ញុំមានការអីទៅមែនហើយមែនហើយពួកខ្ញុំមិនបានជាពាក់បំណុលលោកសិទ្ធីឯងទៀតទេអត់ទេអត់ទេមិនមែនជារឿងបំណុលឯណាគឺណែពួកយើងជាអ្នកភូមិផងរបងជាមួយដូច្នេះគួរតែរាប់អានគ្នាទៅមែនទេក្មួយសម្បត្តិប៉ុន្តែណែខ្ញុំដូចជាមិនស័ក្តិសមនឹងរាប់អានជាមួយលោកសិទ្ធីទេដឹងមិនបានថាមិនស័ក្តិសមឥឡូវនេះឯងខ្លាចទៅជាសិទ្ធីហើយតើតើត្រូវទេអីយ៉ាលោកសិទ្ធីឲ្យលោកសិទ្ធីលោកសិទ្ធីដូចជាយ៉ាងម៉េចយ៉ាងម៉េចមិនដឹងទេកាលពីប្រហែលឆ្នាំមុនដូចជាមិនមែនប្រាកបកិរិយាបែបនេះមកកាន់ពីអ្នកម្ដាយកូនខ្ញុំអូយរឿងអតីតកាលគឺជាអតីតកាលទៅហើយកុំទៅរំលឹកអីវាហួសទៅហើយរំលឹកនាំតែឈឺចាប់នោះទេឥឡូវបច្ចុប្បន្នពួកយើងគួរតែសហការគ្នាគួរតែស្រឡាញ់រាប់អានគ្នាទៅណាមិនអីទេលោកសិទ្ធីខ្ញុំចូលចិត្តរាប់ញាតណាស់ខ្ញុំមិនចូលចិត្តសាងសត្រូវឡើយអូនណែបើអញ្ចឹងក្មួយសម្បត្តិអាឲ្យពូសុំខ្ចីប្រាក់100លានសិនមកព្រោះថាអាជីវកម្មរបស់ពូនេះវាត្រូវការប្រាក់ហាថាម៉េច100លានមែនទេលោកសិទ្ធីហេតុអីក៏ខ្ញុំត្រូវឲ្យប្រាក់លោកសិទ្ធីខ្ចីអីឲ្យចុះយើងធ្លាប់ឲ្យឯងខ្ចី100,000រៀលកាលពី2ឆ្នាំមុននោះតើឯងចាំបានដែរទេមែនហើយពួកខ្ញុំធ្លាប់ខ្ចីប្រាក់ពីលោកសិទ្ធី100,000ខ្ញុំពិតជាដឹងគុណណាស់តែក្រោយមកលោកសិទ្ធីបានដកផ្ទះខ្ញុំដើម្បីជាការដោះដូរនោះអីតើវាគួរឲ្យខឹងដែរទេមែនហើយកាលពីឆ្នាំនោះខ្ញុំមានតែខ្ទមតូចមួយលោកសិទ្ធីដុតខ្ទមខ្ញុំចោលខ្ញុំពីអ្នកម្ដាយកូននេះគ្មានកន្លែងជ្រកកោននោះទេគឺលំបាកវេទនារាប់ខែឯណោះតើលោកសិទ្ធីដឹងទេអីយ៉ាហេតុអីក៏ចូលចិត្តរំលឹកពីអតីតកាលបែបនេះបានហើយលោកសិទ្ធីពួកយើងចាត់ទុកថាមិនពាក់ព័ន្ធអ្វីនឹងគ្នាទៅចុះបងសម្បត្តិបងសម្បត្តិសង្សារសំណប់ចិត្តរបស់អូនបងសុខសប្បាយជាទេស្អីគេនឹងសម្បត្តិនេះជាសង្សាររបស់ឯងមែនទេអត់ទេម៉ែនាងមិនមែនជាសង្សាររបស់ខ្ញុំនោះទេនាងស្អប់ខ្ញុំខ្លាំងណាស់អត់ទេអត់ទេនោះគ្រាន់តែជារឿងអតីតកាលតែប៉ុណ្ណោះឥឡូវនេះអូនស្រឡាញ់បងពេញបេះដូងបងបងគួរតែចាប់ផ្ដើមទំនាក់ទំនងស្នេហាជាមួយអូនទៅអូនធានាថានឹងធ្វើជាសង្សារដែលល្អជាទេបំផុតអូម៉ែចាំបានហើយម៉ែចាំបានហើយនាងនេះគឺឈ្មោះចិន្តាដែលអាសាមើងងាយឯងនឹងតើមែនទេអូយនាងចិន្តានេះបើរឿងមើងងាយគេនឹងគឺថាលេខមួយហើយសាហាវជាងខ្ញុំទៅទៀតត្រូវហើយអ្នកទាំងអស់គ្នាមករកខ្ញុំពេលនេះព្រោះតែឃើញខ្ញុំមានបានតែប៉ុណ្ណោះតែកាលពីខ្ញុំនៅក្រអ្នកទាំងអស់គ្នាជន់ខ្ញុំដល់បាតតើចាំបានដែរទេនៅចិន្តាឯងមិនចាំបាច់មកនោះទេគឺចាំបានគ្រប់យ៉ាងអើយស្ដាយស្ដាយណាស់កាលនោះខ្ញុំមិនគួរណាមានភ្នែកអបស្រ័យបែបនេះសោះខ្ញុំមិនគួរណាមើងងាយបងនោះទេទោះជាគេក្រក៏ដោយគេមានក៏ដោយគេក៏ជាមនុស្សដែរគួរតែចាត់ទុកគេជាមនុស្សធម្មតាទូទៅកុំរើសអើងកុំមើងងាយហេតុអីក៏អ្នកទាំងអស់គ្នាចូលចិត្តមើងងាយអ្នកក្រអ្នកក្រក៏មានជីវិតរស់នៅដែរតើអើយពិតជាគួរឲ្យខឹងខ្លាំងណាស់នេះបើសិនជាខ្ញុំមិនមានបានទេម្ល៉េះអ្នកទាំងអស់គ្នានៅតែមើងងាយមើលថោករហូតតទៅហើយអ៊ំអោកបងសម្បត្តិខ្ញុំដឹងថាខ្ញុំមាត់អាក្រក់ខ្ញុំរើសអើងអ្នកក្រកាលនោះខ្ញុំពិតជាមិនដឹងខ្យល់អីមែនចេះតែនិយាយដោយគ្មានការគិតពិចារណាពេលនេះខ្ញុំដឹងខុសហើយប៉ុន្តែគ្រប់យ៉ាងគឺវាហួសពេលអស់ទៅហើយ